សួស្តីអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងមកបន្តសិក្សាលំហាត់តទៅនឹងដេរ៉ាវ៉េទាំងអស់គ្នាបាទអញ្ចឹងមុននឹងចាប់ដើមធ្វើលំហាត់មួយនេះខ្ញុំបានសូមរំលឹករូបមន្តមួយចំនួនជូនទៅអ្នកទាំងអស់គ្នាអញ្ចឹងតាអញ្ចឹងរំលឹកទាំងអស់គ្នាបាទទី1គឺបើសិនជាគេមានអ៊ីក្រិចស្មើនឹងសិននៃអ៊ីចចឹងនោះយើងដេរ៉ាវ៉េបានអ៊ីក្រិចព្រីមស្មើនឹងកោសនៃកោសនៃអ៊ីចមួយទៀតបើសិនជាគេមាន y ស្មើនឹង cos នៃ x អញ្ចឹងនោះឲ្យយើងទាញបាន y ព្រីមបាទយើងដេរ៉ាវ៉េឬបានត sin នៃ sin នៃ x មួយទៀតបើសិនជាគេមានបាទអឺ y ស្មើនឹង sin y បាទនោះឲ្យយើងបាន y ព្រីមស្មើនឹង y ព្រីមគុណនឹង cos នៃ cos នៃ y បញ្ជាក់ផងដែរថាអុយគឺជាអនុគមបាទទី4បើសិនជាគេមានអ៊ីក្រិចស្មើនឹងកោសនៃអុយអញ្ចឹងនាំឲ្យអ៊ីក្រិចព្រីមគឺស្មើនឹងដកអុយព្រីមគុណនឹងសិននៃអុយបាទដែលអុយគឺជាអនុគមដូចគ្នាអញ្ចឹងយើងចាប់ដើមអនុវត្តលំហាត់របស់យើងតែម្ដងយើងអាចសរសេរមកចម្លើយបាទចម្លើយទៅតាមមកគណនា derivative បាទគណនា derivative អញ្ចឹងសកគឺs នៃ x ស្មើនឹង sin នៃ x ដក cos នៃ cos នៃ x អញ្ចឹងនាំឲ្យគេបានបាទ s prime នៃ x គឺស្មើនឹងយើង derivative sin នៃ x គឺបាន cos បាទ cos x បាទ cos xតើមក derivative នៃ cos គឺបានដក sin x អញ្ចឹងដកគុណនឹងដកទៅជាបូកបាទបូកនឹង sin x បាទអញ្ចឹងដូចនេះ s prime នៃ x គឺស្មើនឹង cos នៃ x បូកនឹង sin នៃ x បាទនេះគឺជាដំណោះស្រាយនៃអសកយើងចូលលំហាត់មួយទៀតគឺលំហាត់អសខបាទលំហាត់អសខគឺ f នៃ x គឺស្មើនឹង sin នៃ 3x ដកនឹង cos នៃ 2x អញ្ចឹងគឺយើងអាចអនុវត្តរូបមន្តយើងតាមដងគឺរូបមន្តទី3និងទី4នេះអញ្ចឹងនាំឲ្យ f prime នៃ x គឺស្មើនឹងអុយរបស់យើងពេលនេះគឺ 3xអញ្ចឹង derivative sin អុយគឺស្មើនឹងអុយព្រីមគុណនឹង cos នៃអុយអញ្ចឹងនាំឲ្យយើងបាន f prime នៃ x គឺស្មើនឹង3បាទ 3x យើងមក derivative មកព្រីមគុណនឹង cos នៃ 3x តបមកដកនឹងដូចតែ derivative cos គឺបានដកបាទបានដក sin អញ្ចឹងយើងបានទៅជាបូកបាទ 2xព្រីមគុណនឹង sin នៃ 2x បាទអញ្ចឹងយើងស្មើមក derivative នៃ 3x គឺបាន3គុណនឹង cos នៃ 3x derivative នៃ 2x គឺបាន2បាទគឺបានបូក2គុណនឹង sin នៃ 2x អញ្ចឹងយើងបានចម្លើយហើយអញ្ចឹងយើងអាចសន្និដ្ឋានមកដូចនេះ f prime នៃ x ស្មើនឹង3 cos នៃ 3x បូកនឹង2គុណឲ្យ sin នៃ
2x បាទនេះគឺជាដំណោះស្រាយនៃលំហាត់ derivative មួយនេះបាទជាចុងក្រោយខ្ញុំបាទសូមជូនពរអ្នកនរទទួលបានសុខភាពល្អដូចជាទទួលបាននូវភាពជោគជ័យក្នុងការសិក្សាបាទសូមអរគុណសូមជម្រាបលា